ហៅជំរាបសួរបាទជំរាបសួរបងចេញឲ្យទូរស័ព្ទពីខាងណាឲ្យជំរាបឈ្មោះបាទបាទលីមទៅពីកំពង់ចាមទៅបាទសំទោសលោកអ៊ុំលីមពីខាងកំពង់ចាមបាទសូមចេញលោកអ៊ុំបាទជំរាបសួរលោកជឿនបងបាទបាទជំរាបសួរលោកលីមសុខសบายបាទបានស្ដាប់បើមិញទៅចូលទៅដល់មិនច្បាស់ទេប៉ុន្តែវាលាខ្លៃក៏សូមទួទៅលោកជឿនថ្មងបាទជឿខ្ញុំឆ្ងល់ថាអញ្ចេះថាសាសនាជាសាសនារបស់រដ្ឋអត់រត់ក៏នេះបកការច្បាប់ទាំងពីរហ្នឹងអើសាសនាបកការរត់ឬក៏រត់បកការសាសនាហើយបើសិនជារត់បកការសាសនាបើរត់មានអសន្នអតិហោថាយកយកគឺចង់បានអីធៀបមានអីយើងហ្នឹងហើយសាសនានឹងនៅឈោមើលកើតទេឬក៏យ៉ាងម៉េចចំនួនខ្ញុំមានតែប៉ុណ្្នឹងទេលោកទៀនសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនអ៊ំលីមពីខាងខេត្តកំពង់ចាមបាទសំណួរនេះគឺគាត់សួរនឹងប្រហាក់ប្រហែលនឹងលោកលីដែរដែលគាត់ជាប្រិមត្តដំបងមកពីស្វាយរៀងអញ្ចឹងមានថ្មីទេបាទសូមឲ្យលោកប្រធានជួយបញ្ជាក់បន្ថែមតើទន្ទឹងសំណួរលោកអ៊ំលីមពីកំពង់ចាមបាទតាលោកលីលោកលីមជាជួរលោកលីមសុខសบายខ្ញុំអរគុណច្រើនបានឬសម្លេងលោកលីមថ្ងៃនេះលោកលីមបានសួរខ្ញុំថាសាសនានឹងរត់អ្នកណាប្រកាន់អ្នកណាបាទខ្ញុំថារត់អាចគេប្រកាន់បានរត់ប៉ុន្តែសាសនាអត់មានណាប្រកាន់បាននេះចែកពីព្រះសម្មាសម្ពុទ្ធព្រះសម្ណឧត្តមដែលព្រះអង្គបានត្រាស់ដឹងហើយយេតតាដដែលបានបកស្រាយជាសម្រាយប្របីមើលពុទ្ធធម៌កាននឹងតកតទៅល្អហើយគាត់នឹងតែប៉ុណ្្នឹងអត់មានអ្នកណាអាចបកកើតសាសនាបានទេប៉ិនគុំច្រឡំមានបកកើតទេគឺគ្រប់គ្រងដែលនៅក្នុងរដ្ឋធម្មនុញ្ញគេថាសាសនាគឺសាសនារបស់រដ្ឋបានន័យថាយើងមានសាសនាមួយហើយសាសនានឹងគ្រប់គ្រងដោយរដ្ឋមួយរដ្ឋប៉ុន្តែគ្រប់គ្រងយ៉ាងម៉េចមិនរត់នឹងគ្រប់គ្រងដើម្បីបំបែកពុទ្ធសាសនាឲ្យមានសាសនាអីសង់ឯករាជ្យសង់មិនឯករាជ្យសង់ប្រជាធិបតេយ្យឬក៏សង់កុម្មុយនីសមិនមែនទេគឺដើមកំណើតគឺព្រះសម្ណឧត្តមគឺកពី8400ប្រធមការការគ្រប់គ្រងគឺការគ្រប់គ្រងនឹងមិនគ្រប់គ្រងដោយសពថ្ងៃដែលរដ្ឋមន្ត្រីក្រសួងធម្មការនឹងគាត់រំភើយទុកឲ្យប្រសងធ្វើខុសសពក៏បែបយ៉ាងឥឡូវយើងឃើញហើយតាំងពីមិនដែលលឿយឥឡូវប្រសងចេះសម្រាប់នោះហើយដោយសារតែរដ្ឋមន្ត្រីក្រសួងធម្មការនឹងគាត់មិនយកចិត្តទុកដាក់បញ្ហាទូចធ្វើបញ្ហាធំហើយបញ្ហាធំនោះធំមែនតើទុកឲ្យប្រសងនឹងមានសិទ្ធធ្វើអីតបឯតប្រាស់ច្រើនណាក្នុងនេះថាហេតុផលដែលផ្ទុះចេញមកយើងឃើញថាវាអាក្រក់ដល់ឃើញថាអត់មានណាគោរពហើយម្នាក់នឹងបែកឆ្វេងមិនត្រឹមតែគោរពវិន័យសង្ឃហើយណែនាំជាបរិបទទៅផ្លូវល្អទេជំរុញប្រសងខ្លួននឹងឲ្យឆាប់មានឆាប់បានក
្នុងកម្មវិធីអក្រក់ស្អាតធ្មប់ហើយយកលុយនឹងទៅឲ្យស្រីប្រដាក់រោស៊ីកាលណាមិនបានសម្រាប់ទៅចាក់គ្នាងប់នៅក្នុងឡានអានឹងគឺសូមរដ្ឋមន្ត្រីក្រសួងធម្មការនឹងសាសនានឹងមើលទៅបានមែនតើខ្ញុំសូមទុកខ្ញុំកូនខ្មែរខ្ញុំកាន់ពុទ្ធសាសនាខ្ញុំមានទំនាក់ទំនងនេះខ្ញុំការពារប៉ុន្តែការពារអ្វីដែលខ្ញុំអាចការពារបានទៅតាមលទ្ធភាពរបស់ខ្ញុំប៉ុន្តែខ្ញុំនៅតែការពារដូចទុកឲ្យមានប្រសងណាឯករាជ្យណាប្រសងឯករាជ្យមកពីណាមកចេះហើយយើងមានធម្មយុត្តមហានិកាយហើយអានឹងយើងអត់អាចទប់ស្កាត់បានទេពីព្រោះធម្មយុត្តមិនបានមានធម្មយុត្តតែមុនមានតមហានិកាយទេធម្មយុត្តនឹងគឺជាស្ដេចសៀមអ្នកចាប់ផ្ដើមបង្កើតធម្មយុត្តមិនចង់ឲ្យប្រសងមហានិកាយនឹងខ្លាំងពេកហើយស្ដេចសៀមនឹងគឺកាន់ព្រហ្មញ្ញសាសនាហើយគាត់បង្កើតផ្សងមួយធម្មយុត្តមិនចង់ឲ្យមហានិកាយនឹងខ្លាំងប៉ុន្តែគេធ្វើធម្មយុត្តនឹងគេធ្វើពិធីមួយឲ្យសមស្របគឺតឹងរឹងជាងមហានិកាយទៀតប៉ុន្តែមហានិកាយក៏ធម្មយុត្តចំរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានឹងគឺគាត់បាត់ណាបាត់នេះតែម្ដងគាត់មិនខ្វល់សពថ្ងៃនេះមិនដឹងជាគាត់ខ្វល់រឿងអីគាត់ខ្វល់ហើយប៉ុន្តែមិនមែនតាក់តងទៅរឿងពុទ្ធសាសនាទេថ្ងៃនេះខ្ញុំសូមតិចទៀនឲ្យបានខ្លាំងហ្មងដល់រំតៃពីព្រោះខ្ញុំឃើញថាការដឹកនាំតាមបង្កើតគឺលោកកពូលហ្នឹងហើយណាកពូលហ្នឹងហើយហើយសាសនាគឺធំគឺទាំងអស់គ្នាអោនក្បាលគោរពពុទ្ធសាសនាហើយបើអ្នកដែលគ្រប់គ្រងពុទ្ធសាសនាឲ្យមានវិន័យសពគ្រប់បែបយ៉ាងហើយគាត់មិនអើពើគាត់ធ្វើស្រេចចិត្តអានឹងខ្ញុំអត់ខ្លាចនិយាយណាសូមទុកណាលោករំតៃទៅលោកតរការឲ្យបានជាហើយដូច្នេះលោកលឹមគាត់ធ្វើតាណាបកាណាអត់មានណាបកាណាទេគឺរដ្ឋបកើតដោយប្រជាពលរដ្ឋហើយពុទ្ធសាសនាគឺកើតមកទៅគឺព្រះសម្ដងឧត្តមគឺអ្នកបកើតមកហើយរដ្ឋគឺប្រជាពលរដ្ឋបកើតរដ្ឋដូច្នេះរដ្ឋក៏អត់អាចបកើតពុទ្ធសាសនាហើយពុទ្ធសាសនាក៏គ្មានសិទ្ធិបកើតរដ្ឋគឺប្រជាពលរដ្ឋដែលបកើតរដ្ឋដែលមានសិទ្ធិគ្រប់គ្រងរហូតមកដល់សព្វថ្ងៃគឺការបោះឆ្នោតនឹងហើយខ្ញុំសូមជាប្រធានហើយនឹងហើយមានតែប៉ុណ្្នឹងអត់មានបកកើទេហើយដូច្នេះគឺបើខ្ញុំសូមនិយាយឲ្យចំនៅក្នុងរដ្ឋធម្មនុញ្ញនេះគេបានប្រាប់ច្បាស់ថាពុទ្ធសាសនាគឺសាសនារបស់រដ្ឋសាសនាគឺគ្រប់គ្រងដោយរដ្ឋហើយការគ្រប់គ្រងដោយរដ្ឋនឹងមិនមែនបែងចែកសាសនាទៅ2ទៅ3ទេគឺរក្សា84ធម្មខណ្ឌដែលយើងគោរពបូជាពីដើមរហូតដល់ថ្ងៃនេះគឺត្រូវដូចពីមុនយ៉ាងអត់មានយកទៅឆ្នៃទៅឆ្វេងទៅស្ដាំមេអត់ទេអានឹងណាលោកលៀមណាខ្ញុំសូមជម្រាបបាយដូច្នេះយើងឃើញសាសនាឥឡូវវេទនាណាឃើញគ្រោះថ្នាក់ណាឃើញអណោចអធមណាប្រសង់ពីមុនធ្លាប់អីសូត្រធម៌ថ្វាយគុំឥឡូវរោស៊ីទាំងអស់គ្នាឲ្យចងការចងកាំងអីឲ្យយូរទៅពីមុនស្ត្រីណាគេឃើញប្រសងគេភ័យគេខ្លាចបាបគេមិនទៅហ៊ានប៉ះផងឥឡូវហ្នឹងស្រីហ្នឹងឌីតប្រសងហ្នឹងឌីតស្រីហ្នឹងលបឡែពេញនឹងទាំងអស់ខ្ញុំតែនិយាយពីព្រោះខ្ញុំកាន់ពុទ្ធសាសនាខ្ញុំមិនតែកាន់យកឲ្យខ្លួនណាខ្ញុំត្រូវការពារហើយបើយើងការពារមិនហ៊ាននិយាយការពិតវាទៅអត់រួចហ
ហើយអ្នកណាថាខ្ញុំមិននិយាយការពិតខ្ញុំនឹងខ្ញុំដឹងថាផែន 1% ឯងហើយការពិតវាច្រើនជាងនឹងទៅទៀតណាលោកនេះមែនខ្ញុំទុកតែនិយាយទៅជាជាប់មាត់ព្រោះដឹងរឿងច្រើនពេកបាទបាទរឿងនឹងវាចឹងបាទសំណួរលោកតាលីមក៏ជាសំណួរមួយដែលប្រេមិតដំបូងក៏បានសួរលោកប្រធានហើយលោកប្រធានបានបកស្រាយផងដែរថាជាគាត់បានស្ដាប់ពីដែរអញ្ចឹងមិនធ្វើនេះសូមឲ្យលោកប្រធានបន្ថែមដើម្បីគាត់ជ្រាបគឺតកតងទៅនឹងអ្នកដែលកាន់ពុទ្ធសាសនាប្រជាប្រដ្ឋដែលមានកាន់ពុទ្ធសាសនាបើសិនជាមានអ្នកឈឺពៀនតែយើងត្រូវធ្វើដូចដូចបាទតាព្រះសម្មាសម្ពុទ្ធក៏បានអនុញ្ញាតឲ្យយើងការពារខ្លួនយើងដែរបាទរហូតទៅដល់ប៉ះពាល់ដល់ជីវិតសត្រូវរបស់យើងដែលចង់ព្យាបាទយើងចង់ប្រាច់យកជីវិតរបស់យើងយើងមានសិទ្ធិការពារយើងមានសិទ្ធិការពារបើអានឹងរឿងមួយប៉ុន្តែប្រទេសជាតិសាសនាអត់ប្រហាត់យើងយកហិង្សាទៅប្រព្រឹត្តទេប៉ុន្តែករណីចាំបាច់យើងអាចប៉ុន្តែបើនិយាយអំពីរឿងរដ្ឋវិញគឺយើងយករដ្ឋធម្មនុញ្ញទៅអនុវត្តគឺយើងគ្មានឲ្យណាឈានពានទេឯករាជ្យយើងតាមទៅណាហ៊ានលុកវាយលុកចូលមកទន្ទានយោដីយើងប្រាប់ឲ្យចេញបើទាំងឯងចេញខ្ញុំដាក់ទៅវិញហើយណាហ្នឹងមែនយើងយកទៅថ្វាយគុំនៅក្នុងសមរភូមិដែលយើងដែលសត្រូវដែលកំពុងបាញ់យើងទេគុំមកច្រឡំអីសោះព្រោះអញ្ចឹងឯងបានខ្ញុំយកធានបត់ថ្ងៃហ្នឹងមកបញ្ញាក់ទាញអារម្មណ៍ជាបរិបទគុំយកសាសនាហ្នឹងពីសាសនានឹងទៅគប់ទឹះទីអត់ទៅទេមានតែក្នុងវត្តមួយប៉ិនតាក់តងការពារជាតិអត់មានពុទ្ធសាសនាមកញ៉ៃញ៉ៃពួកឯណាអត់មានញ៉ៃញ៉ៃជាមួយហ្មងយើងទៅគិតធ្វើម៉េចការពារប្រទេសជាតិការពារមាតុភូមិការពារទឹកដីការពារសន្តិសុខចំពោះប្រជាពលរដ្ឋខ្មែរនិងកូនចៅខ្មែរទៅថ្ងៃមុខគឺសម្រាប់អនាគតយើងទាំងអស់គ្នាដូច្នេះតាគេទាត់យើងគឺទាត់គេតាគេស្លាប់យើងគឺស្លាប់គេហើយហើយស្លាប់ឲ្យឈ្នះទៀតក៏ចាញ់គេសោះណាតាចាំងគេគឺចប់មកអានឹងយោបល់របស់ខ្ញុំផ្ទាល់មានការកោះចូលសូមមេត្តាអនុគ្រោះបាទបាទអរគុណច្រើនលោកប្រធានបានបកស្រាយសំណួរប្រិមិត្តដែលគាត់ហៅទូរស័ព្ទចូលរួមសួរតកតងទៅនឹងប្រធានបទរដ្ឋនិងសាសនាតាមមានកូនដៃដូចគ្នាដែរទេអញ្ចឹងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីពេលវេលានៃការផ្សាយផ្ទាល់ក្នុងកម្មវិធីឆ្ងល់អីសូនឹងក្រៅប្រធានបទរដ្ឋនិងសាសនាតាមមានកូនដៃដូចគ្នាដែរទេនៅពេលនេះចប់តែប៉ុណ្ណេះបាទហើយម្យ៉ាងទៀតនៅក្នុងឱកាសនេះគឺតាក់ទងទៅនឹងប្រធានបទលោកប្រធានក៏បានបកស្រាយហើយក៏មានអ្នកសួរសំណួរតាក់ទងទៅនឹងប្រធានបទនេះផងដែរគឺយើងមានផ្លែផ្កាបង្ហាញតាក់ទងទៅនឹងប្រធានបទនេះផងដែរអញ្ចឹងដោយសារតែពេលវេលានៃការផ្សាយក៏ឈានដល់ទីបញ្ចប់ទៅហើយសម្រាប់ពេលនេះវត្តមានខ្ញុំបាទបូរិនរួមទាំងលោកប្រធានមមស្នងដងបាទសូមអរគុណសូមគ្រប់លាបាទបាទតាខ្ញុំសូមអរគុណសូមគ្រប់លាចាំជួបគ្នានៅថ្ងៃក្រោយទៀតបាទអរគុណ